នាយករដ្ឋមន្ត្រីប្រកាសពិភពលោកថាសៀមចូលកាន់កាប់ដីខ្មែរទាំងបំពេញទោះមានបទឈប់បាញ់ក៏ដោយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រកាលពីថ្ងៃអង្គារថាកងកម្លាំងថៃកំពុងកាន់កាប់ទឹកដីកម្ពុជាបន្ទាប់ពីការប្រយុទ្ធគ្នាកាលពីឆ្នាំមុនទោះបីមានកិច្ចព្រមព្រៀងសន្តិភាពដែលសម្របសម្រួលដោយប្រធានាធិបតីអាមេរិកដូណាល់ត្រាំក៏ដោយសម្ដេចធិបតីបានអំពាវនាវឲ្យប្រទេសថៃអនុញ្ញាតឲ្យគណៈកម្មការព្រំដែនរួមចាប់ផ្ដើមធ្វើការលើព្រំដែនដែលមានចំនួនសម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើដំណើរមកពីទីក្រុងវ៉ាស៊ីនតោនដើម្បីចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាសន្តិភាពរបស់លោកត្រាំនៅសប្តាហ៍នេះហើយបាននិយាយថាសម្ដេចនាយករដ្ឋមន្ត្រីសង្ឃឹមថាស្ថាប័នថ្មីនេះអាចដើរតួនាទីក្នុងការបន្ធូរបន្ថយស្ថានភាពនៅតាមព្រំដែនដែលលោកបានពិពណ៌នាថាហុយស្រួយទោះបីមានបទចុះបាញ់កាលពីខែធ្នូដែលបានបញ្ចប់ការប្រយុទ្ធគ្នាឡើងវិញក៏ដោយក្រុមប្រឹក្សានេះត្រូវបានបង្កើតឡើងដោយត្រួតពិនិត្យផែនការសន្តិភាពហ្គាហ្សាប៉ុន្តែលោកត្រាំបាននិយាយថាស្ថាប័ននេះអាចដើរតួនាទីកាន់តែទូលំទូលាយ